ជំរាបសួរបងប្អូនបាទនៅក្នុងคลิปវីដេអូនេះដែរបាទគឺខ្ញុំមានសេចក្តីរីករាយបាទដើម្បីជម្រាបប្រាប់បងប្អូនបាទនៅក្នុងករណីដែលយើងចង់ព្យាបាលបាទនៅជំងឺផ្សេងបាទក្រៅប្រទេសបាទអញ្ចឹងយើងត្រូវតែត្រៀមនៅលក្ខណៈសម្បត្តិបាទទី1គឺយើងត្រូវពិភាក្សាបាទនៅក្នុងក្រុមគ្រួសារយើងឲ្យបានចប់សពគ្រប់បាទហើយបន្តទៅទៀតហ្នឹងគឺយើងធ្វើការទំនាក់ទំនងបាទនៅអ្នកសម្របសម្រួលនៅក្នុងមន្ទីរពេទ្យឬក៏អ្នកដែលអាចជួយសម្របសម្រួលភាសាយើងបានបានន័យថាអ្នកបកប្រែសេវាកម្មខាងក្រៅបាទអញ្ចឹងគ្រប់បែបយ៉ាងបាទគ្រប់បែបយ៉ាងគឺយើងត្រូវរៀបចំ process បាទរៀបចំ process នៅក្នុងការទំនាក់ទំនងបាទឲ្យជាក់លាក់សិនបាទឲ្យជាក់លាក់សិនទើបយើងធ្វើការ booking បាទនៅសម្បត្តិយន្តហោះហើយចងនៅអូតែលផងដែរបាទអញ្ចឹងគឺឃើញថាភាគច្រើនបាទបងប្អូនប្រជាពលរដ្ឋខ្មែរយើងបាទអ្នកដែលមានបំណងបាទអ្នកដែលចង់ព្យាបាលឬក៏អ្នកដែលរក្សាសុខភាពបាទមិនថាប្រទេសនានានៅក្នុងអាស៊ីនេះទេបាទក៏ប៉ុន្តែភាគច្រើនបាទភាគច្រើនគឺឃើញថាបងប្អូនតែងតែសួរតែងតែបារម្ភអំពីមធ្យោបាយធ្វើដំណើរផ្សេងបាទអញ្ចឹងដោយបទពិសោធន៍ខ្ញុំផ្ទាល់ផងដែរបាទមិនថានៅក្នុងប្រទេសណាទេនៅក្នុងអាស៊ីនេះគឺឃើញថាបើសិនជាយើងត្រៀមនៅលក្ខណៈសម្បត្តិបាទដើម្បីជួសជុលឬក៏ដើម្បីជួបវិជ្ជាបណ្ឌិតបាទនៅ consult នៅជំងឺផ្សេងដែលយើងមានបញ្ហាបាទគឺយើងត្រូវតែត្រៀមនៅលក្ខណៈសម្បត្តិបាទគឺអត់អាហារទាបបំផុតគឺ8ម៉ោងហើយនឹង12ម៉ោងបាទអញ្ចឹងអានេះគឺចំពោះតែ screening នៅសុខភាពយើងតែប៉ុណ្ណោះបាទគឺមិនទាន់បានឈានចូលដល់ការរក្សាព្យាបាលនឹងទេបាទសួរថាតើ screening សុខភាពនឹងដើម្បីអ្វីបាទអានឹងគឺខ្ញុំប្រាប់បងប្អូនតែម្ដងបាទគឺដើម្បីជៀសវាងនៅជំងឺកាយផ្សេងបាទដូចជាជំងឺមហារីកបាទពោះវៀនធំមហារីកថ្លើមឬក៏មហារីករំពេងឬក៏មហារីកប្រមាថឬក៏ជំងឺកាយផ្សេងតទៅទៀតបាទលក្ខណៈបាទអញ្ចឹងគ្រប់បែបយ៉ាងបាទបើសិនជាបងប្អូនឃើញថាមានបញ្ហាឬក៏បងប្អូនចង់ទំនាក់ទំនងបាទអញ្ចឹងបងប្អូនអាចចូលទៅមើលនៅលេខ Telegram ដែលខ្ញុំបានទម្លាក់ជូនបងប្អូនបាទហើយអាចសាកសួរព័ត៌មានមកកាន់ខ្ញុំបាទផងដែរបាទហើយខ្ញុំនឹងរីករាយនៅការផ្ដល់នៅដំណឹងបាទចែករំលែកនៅចំណេះដឹងខ្លះបាទអ្វីដែលយើងគួរធ្វើនិងអ្វីដែលយើងមិនគួរធ្វើនៅពេលដែលយើងចង់ពិនិត្យសុខភាពឬក៏ចង់រក្សាព្យាបាលបាទនៅជំងឺផ្សេងដែលយើងចង់បាននៅវិជ្ជាបណ្ឌិតឯកទេសបាទអញ្ចឹងគឺខ្ញុំសូមជម្រាបលាបាទសូមអរគុណ